ល្បាយមួយទៀតហើយអាងមានកំព្លឹងកែនិងក្របពុតបីក្របស្រែកគម្រាមបាញ់នឹងរកតះកំព្លៀងជាងកាត់ស្បែកតែលទ្ធផលស្ប័យតែម្ដងបាទស្ប័យយ៉ាងណាបងប្អូនបានទស្សនាដល់គ្នាបាទថ្មីថ្មីនេះដែលលេងមតាញសង្គមពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងគណៈដែរបានឃើញវីដេអូដ៏ញាក់សាជមួយបាទបងប្អូនពីស្កាមរភិបបរោះជាងខ្លាំងម្នាក់បានស្រែកលោឡាខ្លាំងៗទៅកាន់ជាងកាត់ស្បែកម្នាក់ដោយមិនដឹងខាងរឿងអ្វី និងកម្រៀងបាញ់បោះធ្វើឲ្យជាងកាត់សក់ភ័យឡើងញ័រផ្លោដូចកូនសត្វអញ្ចឹងគណៈតេជៈជនម្នាក់បង្ខំចាត់ចាក់ចេញពីក្នុងហាងទាំងមិនកាត់សក់រួចរាល់នោះបើហេតុការមួយនេះគឺបានកាត់ឡើងនៅហាងកាត់សក់មួយកន្លែងបាទស្ថិតនៅក្នុងផ្លូវលូបាទផ្លូវលូ105បังត្របែកសង្កាត់បังត្របែកខណ្ឌចំការម៉ុនរាជនីយភ្នំពេញនៅវេលាម៉ោង12:10នាទីថ្ងៃត្រង់ថ្ងៃទី2ខែឧសភាឆ្នាំ2023 ប RenderTarget video កាមេរ៉ាសបត្តិភាពហាងក៏បានបង្ហាញបរិទ្ធជើងខាងរុកនេះបាចូលមកស្ដីឲ្យជើងកំសောដែលកំពុងតែកាត់សក់ឲ្យភ្ញៀវដែលស្រីកំរាមខ្លាំងខ្លាំងប្រមាណម៉ែត្ររួចក៏ចាញ់ទៅខាងក្រៅប៉ុន្តែមួយសន្ទុះក្រោយមកក៏បានត្រឡប់មកវិញង่อมចោកជាមួយក្របកំភ្លើងចំនួនបែករបមកបង្ហាញបាបង្ហាញបាយទៅលើកម្រាលការោឲ្យឃើញស្ដែងស្ដែងរួចនិយាយថាណែឯងយកទៅណាឯងយកទៅ បាយចង់បាញ់ប៉ុន្មានគ្រាប់អាញ់បាញ់ឲ្យមើលបាញ់អត់ណានេះលោកព្រះបាទខ្លាំងរបស់គេបងប្អូនបាទបើប្រហែលជាប្រញាប់ប្រញាល់បាលឿនពេកបាផ្លែយកកំភ្លើងមកតាមបាក៏បានចាញ់ទៅវិញរួចក៏ចូលមកម្ដងទៀតនេះលោកព្រះហើយដូចឆាក់ដូចឆាក់សម្ដែងហៃបាលើកអាវបាបង្ហាញឲ្យឃើញកំភ្លើងស្ៀតនៅចង្កេះប្រតទៅជៀនកាត់សក់នោះថាអាញ់ឃើញកំភ្លើងទេកំភ្លើងជាមួយអាញ់ ប so ាននឹងសំបីសំបីដែលចង្អល់ក៏ប្រាប់ថាឯងដឹងថាក្របមួយក្របនេះប្រហែលអត់មួយក្រប15ដុល្លារអីអាណាគេទូសចាំមិនប្រាប់គេបាទទៅបីចេតនាក្រោយពីវីដេអូនោះត្រូវបានបាទចែកចម្លែកប៉ផ្ទុះក្ដៅកកមិនបានប្រហែលផងបាទប្រុសចិត្តខ្លាំងដែលស្រែកជីលូឡានឹងគំរាមប្រាស្រ័យអាវុធលឺជាងកាត់សក់នោះត្រូវបានកំឡុងសមាគមចាប់ខ្លួននិងក៏ស້າງសំណុំរឿងបញ្ជូនទៅតឡាងកា ដើម្បីຈັດការតាមផ្លូវច្បាប់បាទតើអវយវៈហួរច្រត់និងភ្នៀផ្អានោះគឺថាកំភ្លើងដែលសៀតសំញែងនៅចង្កេះនោះគម្រៀងបាញ់ជាងកាត់ស្កសមតិកិច្ចបញ្ជាក់ថាជាកំភ្លើងកះបំណោះប៉ុន្តែបរោះរបស់នីមានក្រគំភ្លើងពិតពិនចំនួន3ក្រពិតប្រកបមិនបាទជនសង្ស័យខាងលើដែលមានឈ្មោះថាលឹមបាសងឆន់បាលឹងអាសងឆយអាយុ30ឆ្នាំបរោះដែលជាមុខមុខរបស់គាត់គឺអាជីវករ បัศណនៅសង្កាត់ទួលកំពង់ទី១ខណ្ឌចម្ការមូនរិទ្ធិទេពភ្នំពេញបាទនឹងជិះរថយន្តមួយគ្រឿងម៉ាកឡូស៊ី570 PS ពាក់ស្លាកលេខភ្នំពេញ PG2222 ឬក៏គេហៅថាកាត់រិ២នោះបើក្រៅពីបានឃើញបែបនេះហើយមហាជនបានសម្ដែងការហួចចិត្តនិងដាក់ឲ្យបែបនេះថាសំនាងជាងកាត់សក់បាទឲ្យបាក់ជាងកាត់សក់ឲ្យតែអាបិិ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  បត្រមុករបរអាជីវកម្មខ្លាំងប៉ុណ្ណឹងហើយចុះតំដំតែអ្នកមានបនសាលើស្មាតិធ្នូមិនដឹងថាស ਹਾ យ្យាណាទេជារកគន្លែងគុកឃើញអាឈឹមហ៊ឹមលុបព្រះលុបព្រះបាទសំខាន់ស្រួយចិត្តអីណានហើយអាយឯងដឹងអត់ថាគ្រាប់កំព្លើងអាញ់ទិញមកខាប់5តបរៀលហ្អាយចង់សាអាយបាញ់អើយលុបព្រះបាទគ្មានណាកំព្លើងកំព្លើងផា ꀀ ហាយគ្រាប់កំព្លើងបិទ3ខាប់ឲ្យមកសម្ញាញអួតគេគំរាមគេបាទឡូវបានចូលគុកបានសម្ដ្រាញ់ហើយអាឈឹម បាទហើយចំពោះប៉រ៉ាមីនីដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា